ចុះបងឆ្លធ្វើអីបង អឺបងបងបែងចែកផ្ទាំងអឺសម្រាប់បងប្អូនកំងអាឈុត1គីឡូឈុត1គីឡូជាមួយអាគុយ100អំពែ200អំពែហើយអញ្ចឹងសម្រាប់ផ្ទាំងទាំងអស់នេះយើងរៀបចំកំងមកសម្រាប់រៀបចំជូនបងប្អូនហើយអឺបង្ហាញធ្វើបង្ហាញបងប្អូនបន្តិចចុះផ្ទាំងបើ ផ្ទាំងហ្នឹងប្រភេទផ្ទាំងរបស់អីដែរបង សម្រាប់ផ្ទាំងយើងខ្ញុំមានអឺមានឡុងជីនេះបងប្អូនប៉ុណ្ណឹងប៉ុណ្ណឹងអានេះឡុងជីឡុងជីកញ្ចក់សងខាងហើយមាន QR scan grade A អញ្ចឹងសម្រាប់ផ្ទាំងយើងមានឡុងជីកញ្ចក់សងខាងហើយអឺមួយវិញទៀតក៏យើងមានផ្ទាំងឡុងជីដូចគ្នាតែកញ្ចក់មួយខាងគឺអានេះអញ្ចឹងអឺសម្រាប់កញ្ចក់មួយខាងក៏យើងមាន580វ៉ាត់ដូចគ្នា នេះខ្ចក់មកខាងចក់មកខាងចក់សងខាងឡុងជី580អឺមួយទៀតគឺកញ្ចក់សងខាងដូចគ្នា តែបោះជីកោអញ្ចឹងនេះអឺចូលមកគៀកតិចណាអឺសូឡាអឺជីងកោ590វ៉ាត់590វ៉ាត់អឺជីងកោអញ្ចឹងសម្រាប់ សូឡាផ្ទះសូឡាធំធំសម្រាប់ system គឺយើងមាន2ហ្នឹងបច្ចុប្បន្នហើយ2នេះហើយនេះបានយើង select 2ហ្នឹង2នេះជា brand មួយដែល top លេខ1លេខ2លេខ1លេខ2ដូចគ្នា ការបញ្ជាទិញពីពីពីចិនណាអញ្ចឹងកម្រិតប្រើគឺល្អ grade A មានលីងចុមានសំទោសមានជីងកូហ្នឹងជាមួយនឹងឡុងជីអញ្ចឹងដូចនេះបានយើងសម្រេចចិត្តប្រើប្រាស់ក៏ដូចជាធ្វើការលក់នៅលើទីផ្សារស្រុកយើងគឺពីរនឹងតែម្ដងទៅតែមួយរយៈចុងក្រោយខ្ញុំសង្កេតឃើញបងប្អូនគាំទ្រច្រើនគឺទៅលើឡុងជីតែបញ្ជាក់ជូនបងប្អូននៅអឺផងដែរថាជីងកូនិងឡុងជីគឺល្អដូចគ្នាពីរហ្នឹងគឺ top level ដូចគ្នាអញ្ចឹងសម្រាប់បច្ចុប្បន្ននេះគឺយើងមានពីរហ្នឹងបងប្អូនត្រូវការកញ្ចក់សងខាងក៏បានបងប្អូនត្រូវការកញ្ចក់មួយខាងក៏បានសម្រាប់ stock គឺយើងមានជូនបងប្អូនទាំងទាំងទាំងឡុងជីនិងជីងកោហើយកញ្ចក់មួយខាងគឺយើងមានឡុងជីនេះដែលបង្ហាញជូនបងប្អូនណាអញ្ចឹងបងប្អូនអាចធ្វើការ search បន្ថែមទៅថាតើ brand ពីរហ្នឹងល្អកម្រិតណាសម្រាប់ខ្ញុំខ្ញុំយល់ឃើញថាពីរហ្នឹងគឺល្អសម្រាប់ការប្រើប្រាស់ទៅលើ system ទៅលើ motor បូមទឹកទៅលើអឺអីផ្សេងផ្សេងៗដែលពាក់ព័ន្ធនឹង solar ហើយផ្ទាំងត្រូវការផ្ទាំងធំធំបែបហ្នឹងអញ្ចឹងបងប្អូនត្រូវការហើយយើងខ្ញុំមានពីររោងចក្រហ្នឹងសម្រាប់លក់ជូនបងប្អូនហើយតម្លៃរបស់វាចាប់ពីមួយស្លឹក90ឡើងអញ្ចឹងអឺបងប្អូនត្រូវការមួយណាបងប្អូនអាចបញ្ជាទិញឲ្យយើងខ្ញុំបានឬក៏ដូចឈុតនេះយើងកំងរៀបឈុតសម្រាប់បងប្អូនប្រើប្រាស់1គីឡូប្រើប្រាស់អឺ inverter 1គីឡូដែលដែលពួកខ្ញុំពងរៀបនេះគឺយកផ្ទះនឹងសម្រាប់រៀបរៀបជូនបងប្អូនប្រើព្រោះកំងកំងមកនេះដែលខ្ញុំរាប់មិញហ្នឹងគឺបែងចែកទៅបានប្រហែលជាគ្រប់បើសល់សល់តិចតួចទេបើសល់ផ្ទាំងសល់បានតិចតួចទេអញ្ចឹងក៏នៅទទួលរៀបដែរបងប្អូនណាក៏នៅទទួលរៀបអាតូចតូចក៏រៀបអាធំក៏រៀបដែរអញ្ចឹងយើងមានឈុត inverter 1គីឡូ2គីឡូកន្លះ3គីឡូ5គីឡូ6គីឡូពី10គីឡូក៏យើងមានដែរលើសពីហ្នឹងទៅយើងអាចបារ៉ាមគ្នាទៅអញ្ចឹងតម្រូវការបងប្អូនប្រើ system ខាងណាអាគុយខាងណាបងប្អូនអាចសាកសួរព័ត៌មានបន្ថែមបានអឺតាមរយៈ Telegram ហ្នឹងហើយនឹងអឺchat នៅក្នុង page ណាបងប្អូនណាពេលខ្លះបងប្អូន comment អត់បានសូវបានឆ្លើយតបភ្លាមភ្លាមទេដោយសារតែយើងមើលអត់ទាន់ហ្នឹងហើយតែពេលមើលមើលទាន់ក៏អាចតបបងប្អូនដែរនៅក្នុង comment ក៏តបអីក៏តបតបទាំងអស់គាត់ថាពេលខ្លះតបយឺតហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនត្រូវការផ្ទាំងសូឡាបងប្អូនទិញតែផ្ទាំងក៏បានទិញរៀបក៏បានទិញទៅរៀបខ្លួនឯងក៏បានយើងខ្ញុំរៀបជូនបានហុបទំហំហុបតម្រូវការបើបងប្អូនទិញទៅរៀបខ្លួនឯងល្មមល្មមលក់ប្រយតែបើពួកខ្ញុំរៀបអាហ្នឹងត្រូវមានសេវាកម្មជាងត្រូវមានសេវាកម្មអីអីផ្សេងផ្សេងទៀតវាអាចនឹងថ្លៃតែបើសិនជាបងប្អូនចេះហ៎បងទិញតែគ្រឿងយកទៅរៀបទៅពួកខ្ញុំបង្ហាញបានន័យថាយើង ប្រាប់យើងអីចឹងទៅទាំង motor បូមទឹកទាំង solar system គឺយើងជម្រាបជូនបងប្អូនឲ្យអស់ទៅតាមលទ្ធភាពដែលយើងចេះយើងដឹងក្នុងការដំឡើងតែគាត់ថាឲ្យពិបាកដំឡើងដូចជាអត់ពិបាកដោយសារអីរៀបហើយហើយណាមានអីទៅពិបាកទៀតបងប្អូនយកទៅគាត់តែចាប់ហ្នឹងតែគាត់តែមានកម្លាំងបងធំបងប្អូនត្រូវមានកម្លាំងអឺក្នុងការដំឡើងផ្ទាំងបច្ចេកទេសដំឡើងផ្ទាំងឲ្យបានត្រឹមត្រូវព្រោះផ្ទាំងវារឿងធ្ងន់ធ្ងរណាហ្នឹងហើយរត់ខ្សែណារត់ខ្សែឲ្យបានត្រឹមត្រូវចូលមកក្នុងផ្ទះចូលនៅក្នុងអីហ្នឹងអញ្ចឹងទៅអញ្ចឹងអារឿងដំឡើងហ្នឹងក៏ខ្ញុំអាចបង្ហាញជូនបងប្អូនបានដែរអត់អត់អត់អីទេព្រោះតែបងប្អូនធ្វើអត់កើតមានអីទេគេបញ្ជូលជាងទៅតឡើងទៅកុំឲ្យពិបាកអញ្ចឹងជំរើសគឺមានពីរហ្នឹងយកតឡើងខ្លួនឯងក៏បានជួលជាងទៅតឡើងក៏បានដែរអញ្ចឹងសម្រាប់ជួលជាងទៅតឡើងក៏បញ្ជាក់ជូនបងប្អូនរៀងថ្លៃបន្តិចតែបើសិនជាពួកអីវាហានិភ័យផ្ទាំងនេះអមថាយើងចុះតឡើងបែកបាក់លើពួកខ្ញុំអត់មានលើបងប្អូនទេតែបើសិនខ្ញុំរៀបគ្រឿងបងប្អូនយកតឡើងជ្រុះបែកជ្រុះអីនឹងលើបងប្អូនមិនលើខ្ញុំទេចំណុចកន្លែងហ្នឹងអញ្ចឹងវាខុសគ្នាបន្តិចអញ្ចឹងព្រោះការទទួលខុសត្រូវវាផ្សេងគ្នាពីរហ្នឹងគឺចែកគ្នាដាច់ការទទួលខុសត្រូវអត់ដូចគ្នាទេអញ្ចឹងវីដេអូថ្ងៃនេះធ្វើបង្ហាញផ្ទាំងសូឡាសុទ្ធតែអំពូលសូឡាក៏មានលក់ដែរបងប្អូនធ្វើការអំពូលសូឡាក៏នៅតែមានដែរមិនមែនអត់ទេហើយខ្ញុំក៏អរគុណដែរសម្រាប់អឺផ្ទាំងសូឡាធំធំ system នេះខ្ញុំទៅនឹងមានទេតែបងប្អូនគ្រប់គ្រងមិនថាតែអាឈុតតូចអាឈុតធំប្រើប្រាស់តាមផ្ទះល្មមល្មមបងប្អូនគ្រប់គ្រងហើយក៏អរគុណមែនទែនដែរសម្រាប់បងប្អូនដែរបន្តពីការគ្រប់គ្រងលក់អំពូលធម្មតាមក system ហ្នឹងអញ្ចឹងអរគុណមែនទែនសម្រាប់បងប្អូនធ្វើការគ្រប់គ្រងអញ្ចឹងវីដេអូនេះឲ្យធ្វើបង្ហាញធ្វើបង្ហាញជូនបងប្អូនប៉ុណ្ណឹងសម្រាប់ទាំងសូឡាយើងមានពីរហ្នឹងជាជាការណែនាំក្នុងការប្រើប្រាស់អញ្ចឹងយើងមានពីរហ្នឹងសម្រាប់ណែនាំជូនបងប្អូនក្នុងការប្រើប្រាស់ឲ្យបានត្រឹមត្រូវក៏ដូចជាល្អប្រើOK។